បាតដៃសម្បូរលុយចាយត្រូវបានគេជឿជាក់ថាមានលក្ខណៈពិសេសដូចជាកណ្ដាលបាតដៃមានរាងផុសដូចអាងគឺអាងទទួលទ្រព្យបាតដៃពេញសាច់ទន់រលោងមានពណ៌ផ្កាឈូកនិងមានបន្ទាត់ត្រង់ឈរត្រង់បញ្ឈរបញ្ឈរនៅគល់ម្រាមដៃនាងឬម្រាមដៃកូនសញ្ញាទាំងនេះបង្ហាញពីងៅហេងល្អមានទ្រព្យសម្បត្តិនិងហិរញ្ញវត្ថុហូរហៀ ហើយនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីបាតដៃទាំង6ប្រភេទដែលជាបាតដៃអ្នកមានវាសនាល្អបានកាន់លុយធំមានទ្រព្យសម្បត្តិស្ដុកស្ដំទ្រនំខ្ពស់តោះឥឡូវយើងមកមើលតើបាតដៃទាំង6ប្រភេទនោះមានលក្ខណៈដូចម្តេចខ្លះប្រភេទបាតដៃទី1គេនិយាយអំពីបាតដៃមានលក្ខណៈអាងអាងទទួលទ្រព្យបានន័យថាបាតដៃរាងផតដូចនៅក្នុងរូបភាពនេះអញ្ចឹងខ្ញុំបរិយាឲ្យមើលនេះឯង អញ្ចឹងសូមសម្គាល់បាតដៃរបស់អ្នកបើកណ្ដាលបាតដៃអ្នកមានកន្លុកដូចអាងដូចនៅក្នុងរូបនេះដោយគ្រាន់តែលាដៃធម្មតាមិនព្យាយាមបង្រួមដៃអាចចាត់បានថាងៅហេងដ៏ល្អដែលចាស់ចាស់ហៅសញ្ញានេះថាអាងទទួលទ្រព្យវាមានលក្ខណៈវិនិច្ឆ័យថាអ្នកនឹងក្លាយជាអ្នកមានលុយចាយពេញពេញដៃដោយមិនមានការភ័យខ្លាចដាច់លុយនៅពេលណាមួយនោះទេ តោះឥឡូវយើងមើលរូបភាពនេះទាំងអស់គ្នាហើយលាបាតដៃរបស់យើងមកតើមានលក្ខណៈដូចអាងឬក៏កន្លុកដូចនៅក្នុងរូបភាពនេះដែរឬអត់នេះចំណុចទី1ចំណុចទី2វិញគេនិយាយអំពីបាតដៃដែលមានខ្សែបន្ទាត់នៃទ្រព្យសម្បត្តិតើវាមានលក្ខណៈដូចម្ដេចនេះឥឡូវយើងមើលក្នុងរូបភាពអូខេវាមានខ្សែបន្ទាត់អញ្ចឹងអាខ្សែបន្ទាត់ហ្នឹងពេលខ្លះវានៅក្រោមកូនម្រាមដៃពេលខ្លះវានៅក្រោមកូននាងដៃសូមសម្គាល់នៅម្រាមដៃនាងនិងម្រាមដៃកូនបើនារីគេមើលពីខាងឆ្វេងបរិះវិញគេមើលពីដៃស្ដាំបើមានបន្ទាត់ត្រង់ចុះក្រោមវាជាសញ្ញាបង្ហាញថាម្ចាស់ដៃហ្នឹងជាមនុស្សដែលមានទ្រព្យសម្បត្តិមានលុយចាយមិនខ្វះមុខខ្វះក្រោយទេជោគជតាផ្នែកហិរញ្ញវត្ថុក៏ល្អផងដែរនេះចំណុចទី2ចំណុចទី3គឺជាដៃដែលសម្បូរសាច់បានន័យយ៉ាងម៉េចគឺឥឡូវយើងមើលក្នុងរូបភាពនេះដៃដែលមិនសូវមានឆ្អឹងគឺមានសាច់ពេញគ្រប់ម្រាមតែម្ដងហើយដៃហើយសាច់ដៃហ្នឹងវាទន់រលោងទៀតសម្រាប់ដៃដែលពេញសាច់ពេញឈាមនិងប៉ោងតឹងណែនគឺជាសញ្ញាងៅហេងរបស់មនុស្សដែលស្រណុកមិនពិបាកហត់នឿយមានហូបមានចុកមិនខ្វះខាតនេះបើជាដៃដែលមានសភាពស្បែករលោងស្អាតទៀតនោះវាកាន់តែពិសេសផងដែរដែលអាចបញ្ជាក់បានថាជាភាពសម្បូរសបាយលុយចាយមិនចេះខ្វះចំណុចទី4ចំណុចទី4វិញគឺបាតដៃក្រហមបាតដៃក្រហមឃើញក្របឈាមបែរថាយើងលាបបាតដៃរបស់យើងទៅមិនស្លេកអឺយើងមើលទៅឃើញមានពណ៌ក្រហមពណ៌ផ្កាឈូកអីចឹងដូចនៅក្នុងដូចនៅក្នុងរូបភាពនេះអូខេអញ្ចឹងតើបាតដៃហ្នឹងវាមានលក្ខណៈយ៉ាងម៉េចលក្ខណៈនេះបង្ហាញពីចរន្តឈាមល្អហើយក៏ប្រាប់អំពីងៅហេងរបស់ម្ចាស់ដៃដែលមានជំហរមុតមមនេះគឺផ្ទុយពីមនុស្សដែលមានបាតដៃក្រើមក្រើមព្រោះវាមានន័យថាអ្នកនោះត្រូវប្រឹងប្រែងធ្វើការធ្ងន់ឬក៏ខិតខំប្រឹងធ្វើការក្រោមកម្ដៅថ្ងៃជាដើមទៅមានលុយចាយចំណែកចំណុចទី5គឺគេនិយាយអំពីម្រាមដៃចិត្តប្រគិគ្នាមានន័យថាគ្រប់ម្រាមទាំង5ឬក៏កន្លែងម្រាមចន្លោះម្រាមកូនដៃឬក៏ម្រាមដៃកណ្ដាលចង្អុលដៃហ្នឹងគឺវានៅចិត្តគ្នាល្អមិនសូវមានចន្លោះប្រហោងធំធំអញ្ចឹងវាបានន័យថាលក្ខណៈម្រាមដៃចិត្តប្រគិគ្នាមិនសូវមានកម្រិតច្រើនហ្នឹងបង្ហាញថាម្ចាស់ដៃពូកែទុកលុយបានន័យថាចាយលុយមិនសូវខ្ជិះខ្ជាយហើយលុយហ្នឹងវាមិនងាយលេចធ្លាយតាមច្រកដៃហ្នឹងទេដូច្នេះបើសិនបើអ្នកណាមានកម្រិតធំនោះសូមប្រើវិធីកែប្រែបែបនេះដោយរកចិញ្ចៀនមកពាក់ដើម្បីកាត់បន្ថយកម្រិតនោះឲ្យវានៅតូចអញ្ចឹងនឹងជួយពង្រឹងងៅហេងម្ចាស់ដៃឲ្យបានល្អផងដែរចំណុចចុងក្រោយគេគឺនិយាយអំពីម្រាមដៃវែងវែងដូចនៅក្នុងរូបភាពនេះអញ្ចឹងវាជាលក្ខណៈដែលអាចរកលុយបានដោយធូរមិនពិបាកម្ចាស់ដៃមិនចាំបាច់វិនិយោគដើមទុនឬកម្លាំងច្រើនក៏អាចទទួលបានផលចំណេញច្រើនដែរវាប្រៀបដូចជាថៅកែដែលចាំតែលាដៃចង្អុលដើម្បីបញ្ជាគេគ្រប់បែបយ៉ាងនោះដូច្នេះនៅក្នុងវីដេអូនេះគឺនិយាយអំពីប្រភេទបាតដៃទាំង6ប្រភេទដែលជាអ្នកដែលជាបាតដៃសម្រាប់អ្នកមានវាសនាល្អសម្បូរលុយចាយអ្នកមានសមត្ថភាពអាចកាន់លុយធំបានអញ្ចឹងតើបងប្អូនទាំងអស់គ្នាមានប្រភេទបាតដៃមួយណាក្នុងចំណោមទាំង6នេះអាច comment នៅក្នុងវីដេអូខាងក្រោមនេះបាន។